សរងជាចំណុចទេមេត្រីនៅថ្ងៃសប្តាហ៍នេះប្រធានាធិបតីអ៊ុក្រែនលោក Zelensky បានប្រកាសថាអ៊ុក្រែនមានបំណងអនុវត្តការសងសឹកតតកែសម្រាប់ប្រជាជនរុស្ស៊ីចាប់ពីថ្ងៃទី1ខែកក្កដាតទៅនេះបតាមការចែងផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន AFP នាថ្ងៃទី18ខែមិថុនាឆ្នាំ2022 ប្រធាន so, ាធិបតីអ៊ុយក្រែនលោក Volodymyr Zelensky នៅថ្ងៃសប្តាហ៍នេះបានប្រកាសថាអ៊ុយក្រែនមានបំណងអនុវត្តកាសណាសំតិតធកាសម្រាប់ជនជាតិរុស្ស៊ីចាប់ពីថ្ងៃទី1ខែកក្កដាតទៅនេះបាទតាមការដកស្រង់ការចេញផ្សាយពីទីភ្នាក់ងារសារព័ត៌មាន AFP នៅថ្ងៃសៅរ៍ទី18ខែមិថុនាឆ្នាំ2022លោក Zelensky បានប្រកាសលើគណនី Telegram របស់លោកថាអ៊ុយក្រែនកំពុងត្រៀមដាក់ឲ្យអនុវត្តនូវកម្មវិធីតិតធកាសម្រាប់ពលរដ្ឋនៃសហព័ន្ធរុស្ស៊ីដែលនឹងជួយចិត្តរំលាយ នៅថ្ងៃទី1ខែកក្កដាឆ្នាំ2022ដោយយោងតាមការសម្រាប់ចិត្តរបស់រដ្ឋាភិបាលការសម្រាប់នេះនឹងបានបញ្ចប់ការធ្វើដំណើរដោយពលចម្បាច់សម្តិតថាការសម្រាប់ជនជាតិរុស្ស៊ីដែលបានចាប់ផ្ដើមដំបូងតាំងពីពេលអ៊ុយក្រែនទៅទល់បានអេចរីកពីសហភាពសូវៀតកាលពីឆ្នាំ1991លោកអាន់ដ្រេយូមាក់ប្រធានការិយាល័យប្រធានាធិបតីអ៊ុយក្រែនបានផ្ដល់ការបកស្រាយយ៉ាងដូចនេះថាដោយសារតែសង្គ្រាមត្រង់ទ្រាយធំរបស់សហព័ន្ធរុស្ស៊ីពួកយើងចាំបាច់ត្រូវ រឿងការគ្រប់គ្រងលើជំនឿចិត្តរុស្ស៊ីដែលចូលមកក្នុងទឹកដីរបស់យើងព្រោះសន្តិសុខគឺជាអត្ថភាពដ៏ចំបងមួយគោបញ្ញកថាប្រទេសជិតខាងទាំងពីរមានប្រមព្រតុលចប់គ្នាប្រវែង2300គីឡូម៉ែត្រហើយប្រជាជនទាំងសងខាងភ័យចរន្តសត្វតែមានសច្ញាតនៅប្រទេសមកខាងទៀតបុរី Mekongland បង់ប្រចាំខែចាប់ពី400ដុល្លារឡើងទៅបុរី Mekongland ផ្ដោតជីវិតរិទ្ធរាយនិងជោគជ័យនៅទីនេះ